ជាសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងជំនឿដឹងផ្សេងផ្សេងតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាស្ដាប់ការបកស្រាយរបស់ជនដែលបើកបំពានភ្លើងស្តុបជ្រុលទៅបោកឡានរបស់អុកញ៉ាដួងឆាយដឹងខ្លួនខុសក៏លឹកជង្គង់សំពះសំទូចាតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតរថយន្តស៊េរីទំនើបរ៉ូរ៉ោយរបស់លោកអុកញ៉ាដួងឆាយបានរងការខូចខាតទ្វារខាងស្ដាំបន្ទាប់ពីត្រូវបានរថយន្តកាមេរីបើកបុកយ៉ាងពេញទំហឹងកាលពីវេលាម៉ោង 1:20 នាទីយប់រំលងអាត្រាឈានចូលថ្ងៃព្រហស្បតិ៍ទី13ខែកុម្ភៈឆ្នាំ2020ត្រង់ចំណុចស្តុប BS តាមបណ្ដោយផ្លូវកម្ពុជាក្រោមកែងនិងផ្លូវព្រះមុនីវង្សចាក្នុងសង្កាត់មនោរម្យខណ្ឌ7មករារាជធានីភ្នំពេញរថយន្តកាមេរីពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ2AY1549នឹងរថយន្តរ៉ូរ៉យពណ៌សគ្មានស្លាកលេខបើកបរដោយអុកញ៉ាដួងឆាយចាយោងតាមប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថាដំបងឡើយគេឃើញរថយន្តកាមេរីបើកដោយបុរសម្នាក់និងរួមដំណើរស្រីប្រុស4នាក់ទៀតធ្វើដំណើរតាមបណ្ដោយផ្លូវកម្ពុជាក្រោមទិសដៅពីលិចមកកើតយ៉ាងលឿនរថយន្តខាងលើបានបើកបំពេញភ្លើងស្តុបក៏ជ្រុលទៅបុករថយន្តស៊េរីទំនើបមួយគ្រឿងម៉ាក់រ៉ូរ៉ោយដែលជារថយន្តរបស់អុកញ៉ាដួងឆាយបណ្ដាលឲ្យរងការខូចខាតខ្ទេចមួយចំហៀងខាងស្ដាំចាចំណែកឯរថយន្តកាមេរីរងការខូចខាតផ្នែកខាងមុខកំពិតបន្តិចបន្តួចតែសំណាងល្អមិនបង្កឲ្យនរណាម្នាក់រងរបួសនោះទេចាក្នុងនោះក៏មានការភ្ញាក់ផ្អើលជាខ្លាំងដល់ប្រជាពលរដ្ឋដែលធ្វើដំណើរឆ្លងកាត់ហើយគេឃើញម្ចាស់រថយន្តម៉ាកកាមេរីបានចុះលុតជង្គង់សំពះសំទូចាលោកអុកញ៉ាដួងឆាយដើម្បីឲ្យអធិស្ឋានតែលោកអុកញ៉ាដួងឆាយមិនបានលើកលែងឲ្យនោះទេដោយសារតែម្ចាស់រថយន្តកាមេរីបើកប្រហឺតពេកចាក្រោយមកសមត្ថកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកើតហេតុក៏បានតាក់ទងទៅសមត្ថកិច្ចចរាចរណ៍ក្រុងមកវោហវែងយករថយន្តទាំងពីរគ្រឿងទៅរក្សាទុកនៅចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញរងចាំដោះស្រាយគ្នានៅពេលក្រោយចាសអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel នេះខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel នេះខ្ញុំ Channel នេះខ្ញុំសូមអរគុណនិងសូមគោរពលា